បាទជម្រាបសួរបងប្អូនគ្រិស្តបរិស័ទអស់ហើយនឹងអ្នកជឿព្រះអ្នកមិនទាន់បានទទួលសេចក្តីជំនឿមេរៀននេះខ្ញុំមកផ្ដោតសំខាន់ទៅនឹងបងប្អូនដែលមិនទាន់បានទទួលនៅសេចក្តីជំនឿជឿព្រះនៅឡើយណាបងប្អូនបាទថ្ងៃនេះខ្ញុំមានប្រធានបទអឺតទៅនឹងព្រះគម្ពីររបស់យើងនៅគម្ពីរធីម៉ូថេថ្ងៃមុនខ្ញុំមានព្រះមានយើងបានសិក្សាទៅនឹងធីម៉ូថេហើយហើយថ្ងៃនេះខ្ញុំក៏មានទៅនឹងប្រធានបទនៅក្នុងព្រះគម្ពីរធីម៉ូថេផងដែរហើយព្រះនៅក្នុងគម្ពីរធីម៉ូថេនេះគឺខ្ញុំលើកមេរៀនអឺយើងនឹងសិក្សាព្រះគម្ពីរទាំងអស់គ្នាដើម្បីយើងបានយល់ពីបំណងព្រះហឫទ័យរបស់ព្រះនៅក្នុងព្រះគម្ពីរអញ្ចឹងថ្ងៃនេះខ្ញុំមានប្រធានបទទាក់ទងនឹងលោកធីម៉ូថេនៅគម្ពីរធីម៉ូថេហើយក្រោមប្រធានបទមានចំណងជើងថាតើហេតុអ្វីបានជាយើងមិនយល់ពីសេចក្តីពិតក្នុងព្រះគម្ពីរបាទនេះគឺជាមេរៀនមួយដែលលោកគ្រូគាត់បានលើកអធិប្បាយកាលសប្តាហ៍មុនថ្ងៃនេះខ្ញុំក៏លើកម្ដងទៀតដើម្បីជាការសិក្សាស្រាវជ្រាវនិងយល់បន្ថែមទៀតបាទអរគុណច្រើនបងប្អូនដឹងថាអឺធីម៉ូថេគឺមានន័យថាម៉េចបានធីម៉ូថេបងប្អូនដឹងហើយគឺធីម៉ូថេមានន័យថាគឺអ្នកដែលមានអ្នកដែលបានថ្វាយកិត្តិយសដល់ព្រះជាម្ចាស់បាទលោកធីម៉ូថេហើយបានខ្ញុំលើកគម្ពីរធីម៉ូថេមកម្ដងទៀតព្រោះនៅក្នុងគម្ពីរក្នុងការសិក្សាព្រះគម្ពីរគឺគម្ពីរណាក៏មានតម្លៃគម្ពីរណាក៏មានអ្វីដែលថ្មីដែលព្រះជាម្ចាស់ប្រទានមកយើងសំខាន់ឲ្យយើងសិក្សាហើយទម្លាក់ចិត្តទម្លាក់អំណូតរបស់យើងត្បិតយើងដឹងហើយថាអំណូតគឺជាវាំងននខ្មៅដែលរារាំងយើងមិនឲ្យចិត្តស្និទ្ធជាមួយនឹងព្រះហើយយើងមិនអាចស្វែងយល់ពីបំណងព្រះហឫទ័យរបស់ព្រះបានទេពេលយើងមានអំណូតអំណូតទៀតសោតបងប្អូនហើយមិនថាយើងរៀនគម្ពីរឬក៏រៀនអ្វីឬក៏ធ្វើការនៅកន្លែងណាស្ថាប័នណាទេបងប្អូនបើសិនណាយើងមានអំណូតអំណូតគឺធ្វើឲ្យគឺរារាំងនៅការអភិវឌ្ឍរបស់យើងអំណូតគឺរាំងស្ទះនៅទំនាក់ទំនងល្អរវាងយើងជាមួយនឹងបុគ្គលិកផ្សេងផ្សេងអំណូតរារាំងមិនឲ្យយើងរីកចម្រើនក្នុងសេចក្តីជំនឿបាទអញ្ចឹងថ្ងៃនេះខ្ញុំមានប្រធានបទមួយតើហេតុអ្វីបានជាយើងមិនយល់ពីសេចក្តីពិតនៅក្នុងព្រះគម្ពីរបងប្អូនដឹងទេថាលោកធីម៉ូថេគឺជាគ្រូពង្វាលក្មេងខ្ចីឬក៏ប៉ាស្ទ័រក្មេងខ្ចីមួយដែលមានលោហស័ព្ទឆ្លាតដែលមានព្រះវិញ្ញាណគង់នៅជាមួយនឹងគាត់ត្បិតការពីវគ្គមុនខ្ញុំយើងបានសិក្សារួមគ្នាទៅនឹងគម្ពីរធីម៉ូថេគឺធីម៉ូថេគាត់និយាយពីសេចក្តីជំនឿគឺសេចក្តីជំនឿតជំនឿទៅហើយបាទសេចក្តីជំនឿតាំងសេចក្តីជំនឿគឺកើតកើតឡើងនៅក្នុងតកូលឬនៅក្នុងគ្រួសារមុខអ្នកជឿព្រះអញ្ចឹងខ្ញុំនិយាយប្រវែត្រង់នេះគឺបងប្អូននឹងយល់ហើយថាអ្នកដែលកើតឡើងនៅក្នុងក្នុងត្រកូលឬក៏ក្នុងគ្រួសារដែលជឿព្រះស្រែកស្រាប់គឺងាយស្រួលក្នុងទទួលក្នុងសេចក្តីជំនឿទេតែសម្រាប់បងប្អូនខ្លះដែលគាត់កើតនៅក្នុងបងប្អូនគឺក្រុមគ្រួសារដែលមានជឿព្រះនោះគឺជាបញ្ហាគឺពិបាកក្នុងការលូតលាស់សេចក្តីជំនឿដូចជារូបខ្ញុំដែលខ្ញុំនិយាយកាលពីមេរៀនមុនអញ្ចឹងណាបងប្អូនអញ្ចឹងខ្ញុំអត់និយាយបកទៅក្រោយវិញទេគឺថ្ងៃនេះយើងសិក្សានៅប្រធានបទថ្មីមួយទៀតតើហេតុអ្វីបានជាយើងមិនយល់ពីសេចក្តីពិតក្នុងព្រះគម្ពីរបាទបងប្អូនមានព្រះគម្ពីរបងប្អូនអាចបើកនៅគម្ពីរធីម៉ូថេខ្សែទី1ចំពោះ4ខ1ដល់ខ5បាទយើងសិក្សាជាមួយគ្នាបាទធីម៉ូថេខ្សែទី1ចំពោះ4ខ1ដល់ខ5ខ1តែព្រះវិញ្ញាណទ្រង់មានបន្ទូលយ៉ាងជាក់ច្បាស់ថានៅគ្រាចុងក្រោយបង្អស់អ្នកខ្លះនឹងលាចាកចេញពីសេចក្តីជំនឿដោយស្ដាប់តាមវិញ្ញាណមិនឆោតនិងសេចក្តីបង្រៀនរបស់ពួកអរិយខ2ដោយសារពុទ្ធមាយាមាយារបស់ពួកអ្នកដែលពោលតែពាក្យកុហកទាំងមានបញ្ញាចិត្តរលាកខ3ព្រមទាំងហាមប្រាមមិនឲ្យយកប្តីប្រពន្ធហើយឲ្យត្រូវតមអាហារដែលព្រះបានបង្កើតមកសម្រាប់ពួកអ្នកជឿនិងពួកអ្នកដែលស្ដាប់សេចក្តីពិតឲ្យបានទទួលដោយអរព្រះគុណបានខ4ត្បិតសត្វទាំងអស់ដែលព្រះបានបង្កើតមកនោះសុទ្ធតែល្អបាទបាទគឺសំខាន់ណាស់បងប្អូនសុទ្ធតែល្អហើយមិនត្រូវចោលមួយឡើយឲ្យគ្រាន់តែទទួលដោយអរព្រះគុណប៉ុណ្ណោះ ខ5ត្បិតបានញែកជាបរិសុទ្ធដោយសារព្រះបន្ទូលហើយសេចក្តីអធិដ្ឋានបាទបងប្អូននៅខនេះគឺនៅក្នុងព្រះបន្ទូលរបស់ព្រះគឺត្រង់នេះគឺពួកយើងនឹងសិក្សាលម្អិតម្ដងមួយម្ដងមួយមួយខទៅមួយខបងប្អូនដើម្បីយើងបានយល់ពីខទាំងអស់នេះជាពិសេសបងប្អូនគឺត្រង់នេះគឺមានបងប្អូនមួយចំនួនក៏តែងតែលើកទាក់ទងនឹងចំណីអាហារទាក់ទងនឹងអីផ្សេងផ្សេងគឺព្រះបានសម្អាតហើយព្រះបានលើកចោលហើយអញ្ចឹងណាបងប្អូនបាទថ្ងៃនេះយើងនឹងសិក្សាស្វែងយល់ទាំងអស់គ្នាតើខគម្ពីរនេះគឺមានន័យយ៉ាងដូចម្តេចបងប្អូនអាចខ្ញុំមានសំណួរមួយចង់សួរទៅបងប្អូនបងប្អូនចង់សួរថាតើអូសំទោសខ្ញុំនិយាយតើណែបាទខ្ញុំអញ្ចឹងខនេះហើយដែលមានភាពចម្រុងចម្រាសសម្រាប់បងប្អូនអ្នកជឿព្រះបាទក្នុងសង្គមអ្នកជឿព្រះណាអញ្ចឹងបងប្អូនដឹងហើយថាតើសេចក្តីល្បួងដំបូងបងអស់ដំបូងនៅក្នុងសួនច្បារអេដែនតើអរិយនោះបានប្រើប្រាស់អ្វីនៅក្នុងសេចក្តីល្បួងដំបូងនោះសម្រាប់បងប្អូនដែលជឿព្រះបងប្អូនដឹងហើយថាតើអរិយប្រើអ្វីជាសេចក្តីល្បួងដំបូងតើសេចក្តីល្បួងដំបូងនៅក្នុងសួនច្បារអេដែនតើអរិយប្រើប្រាស់អ្វីបាទបងប្អូនដឹងបងប្អូនខ្ញុំឆ្លើយបាទចម្លើយគឺអរិយបានប្រើប្រាស់ព្រះបន្ទូលរបស់ព្រះបាទព្រះបន្ទូលរបស់ព្រះនៅក្នុងសួនច្បារអេដែនហ្នឹងគឺប្រើព្រះបន្ទូលរបស់ព្រះទៅកាន់បានទៅកាន់នាងអេវ៉ាណាបងប្អូនគឺអរិយវាឆ្លាតណាបងប្អូនគឺអរិយគឺនៅក្រោមព្រះតែមួយលេខណាបងប្អូនអញ្ចឹងអរិយបានប្រើព្រះបន្ទូលរបស់ព្រះបងប្អូនអាចបើកនៅគម្ពីរលោកបានចំពុក3ខ1ដល់ខ5សេរីល្បួងដំបូងគឺអរិយបានប្រើព្រះបន្ទូលរបស់ព្រះណាបាទនៅខ1បងប្អូននៅលោកបានបងប្អូនអាចបើកនៅពីលោកបានចំពុក3ខ1ដល់ខ5បាទនៅខ1ឯពស់ជាសត្វចេះឧបាយកលលើសជាងអស់ទាំងសត្វព្រៃដែលព្រះយេហូវ៉ាដ៏ជាព្រះទ្រង់បានបង្កើតវានិយាយទៅកាន់ស្ត្រីនោះថាតើព្រះមានបន្ទូលហាមមិនឲ្យអ្នកបរិភោគផ្លែឈើណានៅក្នុងសួនច្បារមែនទេបាទមែនឬខ2ស្ត្រីឆ្លើយតបថាយើងបរិភោគអស់ទាំងផ្លែឈើនៅក្នុងសួនច្បារបានខ3តែត្រង់ដើមឈើមួយដែលនៅកណ្ដាលសួនច្បារនោះព្រះទ្រង់មានបន្ទូលថាកុំឲ្យបរិភោគផ្លែនោះឡើយថែមទាំងកុំឲ្យពើលប៉ះពើលផងក្រែងលោស្លាប់បាទគឺអញ្ចឹងខ្ញុំមិនបានដល់ខ4ខ5នេះគឺបងប្អូនអាចបើកគម្ពីរលោកបានចំពុក1ចំពុក3ខ1ដល់ខ5ណាគឺខ្ញុំនឹងអានជូនម្ដងទៀតនៅកន្លែងដើម្បីសង្កត់នៃមួយទៀតគឺនៅខ1បងប្អូនតើព្រះមានបន្ទូលហាមបាទតើព្រះបន្ទូលបាទគឺព្រះបន្ទូលគឺអរិយបានប្រើប្រាស់ព្រះបន្ទូលរបស់ព្រះតើព្រះមានបន្ទូលហាមមិនឲ្យអ្នកបរិភោគផ្លែឈើណាក្នុងសួនច្បារមែនឬបាទនៅខ3ព្រះទ្រង់មានបន្ទូលថាបាទព្រះទ្រង់មានបន្ទូលថាកុំឲ្យបរិភោគផ្លែឈើនោះឡើយថែមទាំងកុំឲ្យប៉ះពើលប៉ះផងក្រែងលោស្លាប់បាទបងប្អូនដឹងថាសេចក្តីល្បួងដំបូងនៅក្នុងសួនច្បារអេដែនគឺអរិយបានប្រើប្រាស់ព្រះបន្ទូលរបស់ព្រះបាទព្រះបន្ទូលហ្នឹងព្រះបន្ទូលរបស់ព្រះហ្នឹងគឺដើម្បីល្បួងដល់នាងអេវ៉ាណាបងប្អូនគឺអរិយចេះគម្ពីរច្បាស់ដូចជាព្រះដែរណាគឺវាដឹងពីព្រះបន្ទូលរបស់ព្រះច្បាស់ដូចជាព្រះព្រោះវានៅក្រោមព្រះតែមួយលេខទេគឺលេខរបស់វាគឺលេខ661ព្រះគឺលេខ777ឬក៏លេខ7យ៉ាងថាលេខ7អរិយលេខ6ណាបងប្អូនគឺអញ្ចឹងខុសគ្នាតែមួយលេខទេគឺអរិយប្រើព្រះបន្ទូលរបស់ព្រះដើម្បីលបួងលោកអាដាមនិងអេវ៉ាដែរមុនដំបូងគឺលបួងនាងអេវ៉ាជាម្ដាយដើមជាពុកម្ដាយដើមរបស់យើងនៅក្នុងសួនច្បារអេដែនគឺប្រើព្រះបន្ទូលរបស់ព្រះណាបងប្អូនបងប្អូនយើងនឹងសិក្សានៅបកស្រាយទៅនឹងព្រះគម្ពីរធីម៉ូថេមិញគឺ បងប្អូននៅធីម៉ូថេមិញជប់ខ្សែទី1ជពុកបានខ្សែទី1ជពុក4ខ1មិញណាបងធីម៉ូថេខ្សែទី1ជពុក4ខ1ដល់ខ5អញ្ចឹងខ1តែព្រះវិញ្ញាណទ្រង់មានបន្ទូលយើងយ៉ាងជាច្បាស់ថានៅគ្រាចុងក្រោយបង្អស់អ្នកខ្លះនឹងលាចាកចេញពីសេចក្តីជំនឿដោយស្ដាប់តាមវិញ្ញាណបញ្ឆោតនិងសេចក្តីបង្រៀនរបស់ពួកអរិយបាទវិញ្ញាណបញ្ឆោតឬសេចក្តីបង្រៀនរបស់ពួកអរិយបាទយើងដឹងហើយវិញ្ញាណបញ្ឆោតគឺវិញ្ញាណរបស់អរិយណាបងប្អូនគឺស្ដាប់តាមវិញ្ញាណបញ្ឆោតរបស់ពួកអរិយសេចក្តីបង្រៀនរបស់ពួកអរិយគឺយើងដឹងហើយគឺខុសពីសេចក្តីពិតណាបងប្អូនហើយបងប្អូនមើលនៅពីប្រទាបគឺនៅខទី2ណាចំពោះខព្រះគម្ពីរធីម៉ូថេចំពោះធីម៉ូថេទី1ចំពោះ4ខ1ដល់ខ5អញ្ចឹងយើងខដល់ខ2ដោយសារពុទ្ធមាយារបស់ពួកអ្នកដែលពោលតែពាក្យកុហកទាំងមានបញ្ញាចិត្តរលាកបាទបញ្ញាចិត្តរលាកបងប្អូនដឹងហើយតើបញ្ញាចិត្តរលាកគឺទាក់ទងនឹងការសិក្សាតាមបញ្ញាចិត្តរបស់ខ្លួនអត់បានបណ្ដាលឲ្យព្រះវិញ្ញាណបរិសុទ្ធជាអ្នកដឹកនាំមានន័យថាយើងដឹកនាំព្រះគឺយើងអត់បានសិក្សាព្រះបន្ទូលដោយការអធិដ្ឋានយាងវត្តមានរបស់ព្រះដើម្បីដឹកនាំជីវិតដើម្បីដឹកនាំឲ្យយើងសិក្សាព្រះបន្ទូលទេគឺយើងយកបញ្ញាចិត្តរបស់យើងបានបញ្ញាចិត្តរលាកគឺយកសមត្ថនិយាយចំគឺទាក់ទងនឹងបញ្ញាចិត្តរបស់ខ្លួនឯងគឺយើងអត់បានបណ្ដែតបណ្ដោយតាមព្រះវិញ្ញាណបរិសុទ្ធដឹកនាំជីវិតរបស់យើងទេណាខ2ណាបងប្អូនអញ្ចឹងសំណួរយើងអាចសួរថាតើព្រះគម្ពីរណាដែលប្រាប់បងប្អូនយើងមើលនៅខគម្ពីរមួយទៀតមិញណាខ3យើងមើលខ3ព្រមទាំងហាមប្រាមមិនឲ្យយកប្តីប្រពន្ធហើយឲ្យត្រូវតមអាហារដែលព្រះបានបង្កើតមកសម្រាប់ពួកអ្នកជឿនិងពួកអ្នកដែលស្ដាប់តាមសេចក្តីពិតឲ្យបានទទួលដោយអរព្រះគុណត្បិតសត្វទាំងអស់ដែលព្រះបានបរិភោគដែលព្រះបានសំទោសដែលព្រះបានបង្កើតមកនោះសុទ្ធតែល្អហើយមិនត្រូវចោលមួយឡើយឲ្យគ្រាន់តែទទួលដោយអរព្រះគុណប៉ុណ្ណោះត្បិតបានញែកជាបរិសុទ្ធដោយសារព្រះបន្ទូលហើយសេចក្តីអធិដ្ឋានបាទចំណុចត្រង់អស់នេះហើយគឺទាំងអស់នេះគឺមានបងប្អូនគ្រីស្ទានជាច្រើនមានបងប្អូនជាច្រើនដែលលើកខនេះដែលថាព្រះបានគឺព្រះបានបង្កើតសត្វទាំងអស់នោះគឺសុទ្ធតែល្អហើយមិនត្រូវចោលឡើយមិនត្រូវចោលឡើយណាមិនត្រូវចោលឡើយយើងគ្រាន់តែទទួលឲ្យអរព្រះគុណប៉ុណ្ណោះគឺចំណុចនេះគឺតែយើងមានភាពចម្រុងចម្រាសមែនតើគឺមានន័យថាគឺបណ្ដាសត្វដែលព្រះបានបង្កើតគឺសុទ្ធតែល្អសុទ្ធតែស្អាតទាំងអស់គឺមិនត្រូវឲ្យចោលឡើយគ្រាន់តែទទួលឲ្យអរព្រះគុណប៉ុណ្ណោះយើងបរិភោគឲ្យអរព្រះគុណព្រះគុណប៉ុណ្ណោះឲ្យដោយអរព្រះគុណប៉ុណ្ណោះត្បិតបានញែកចេញជាបរិសុទ្ធហើយណាបងប្អូនអញ្ចឹងត្រង់នេះយើងអាចមានជាសំណួរសួរថាតើព្រះគម្ពីរណាដែលបានប្រាប់យើងពីសត្វស្អាតឬក៏សត្វមិនស្អាតនោះយើងចម្លើយមាននៅក្នុងព្រះគម្ពីរបងប្អូនបងប្អូនអាចសិក្សានៅក្នុងព្រះគម្ពីរគឺចម្លើយសំណួរចម្លើយសំណួរគឺរត់អត់រួចពីក្នុងព្រះគម្ពីរទេបងប្អូនគឺចម្លើយយើងគឺមាននៅក្នុងព្រះគម្ពីរស្រាប់ស្រាប់ចាំមិនយើងប្រកាសជាសំណួរថាតើព្រះគម្ពីរណាដែលបានប្រាប់យើងពីសត្វស្អាតឬក៏សត្វមិនស្អាតនោះបាទយើងនិយាយពីខព្រះគម្ពីរបាទចម្លើយបងប្អូនអាចបើកនៅគម្ពីរលេវីវិន័យចំពុក1បាទចំពុក1លេវីវិន័យចំពុក11បាទចំពុក11ពីខ1ដល់ខចប់ណាបាទយើងអានលេវីវិន័យចំពុក11ខ1ដល់ខ2បងប្អូនបាទនៅខ1បងប្អូននៅព្រះគម្ពីរបងប្អូនអាចបើកនៅព្រះគម្ពីរលេវីវិន័យចំពុក11ខ1ដល់ខ2បាទខ1ខ្ញុំអានជូនព្រះយេហូវ៉ាទ្រង់មានបន្ទូលនឹងលោកម៉ូសេហើយនឹងអេរ៉ុនថាចូលប្រាប់ដល់ពួកកូនចៅអ៊ីស្រាអែលថាក្នុងបណ្ដាសត្វទៀងប៉ុន្មានដែលនៅលើផែនដី នោះឯងរកគ្នាត្រូវបរិភោគសត្វយ៉ាងនេះបានបាទយ៉ាងនេះបានឬក៏សត្វយ៉ាងមួយណាបានណាបាទខ្ញុំបន្ថែមពីលើព្រះគម្ពីរតិចគឺសត្វមួយណាឬក៏មួយនេះមួយនោះបានបាទទីបាននៅខ1ណាសំណួរថាសួរថាតើហើយបានព្រះបន្ទូលរបស់ព្រះបាទបងប្អូនដឹងថាព្រះបន្ទូលព្រះនោះព្រះបន្ទូលព្រះនោះគឺជាអ្វីបងប្អូននេះបងប្អូនថានៅក្នុងខំអីថាសត្វទាំងអស់នោះត្បិតសត្វទាំងអស់ដែលព្រះបានបង្កើតមកនោះសុទ្ធតែល្អហើយមិនត្រូវចោលមួយឡើយគ្រាន់តែទទួលទទួលដោយអរព្រគុណត្បិតបានញែកជាបរិសុទ្ធដោយសារព្រះបន្ទូលបាទត្បិតបានញែកចេញបានញែកជាបរិសុទ្ធដោយសារព្រះបន្ទូលបាទអញ្ចឹងមិនខ្ញុំអង្គន់តិចណាបងប្អូនគឺខ្ញុំអង្គន់ន័យទេដើម្បីបងប្អូនខ្លះដែលអ្នកខ្លះតែមានតែបានយល់ហើយប្រទីបន្ទងក្នុងសេចក្តីនេះណាបងប្អូនបាទក្នុងព្រះគម្ពីរលេវីវិន័យបងប្អូនដឹងហើយថានៅចំពុក11ពីខ1ទៅដល់ខ2បងប្អូនខ1ខ្ញុំអានជូនមិញហើយខ្ញុំនឹងលើកថាដោយសារព្រះបន្ទូលរបស់ព្រះបិទបានញែកជាបរិសុទ្ធដោយសារព្រះបន្ទូលរបស់ព្រះបងប្អូនដឹងហើយថាតើព្រះបន្ទូលរបស់ព្រះជាអ្វីព្រះបន្ទូលរបស់ព្រះណាព្រះបន្ទូលរបស់ព្រះបងប្អូនអ្នកដែលជឿព្រះបងប្អូនដឹងហើយនៅគម្ពីរយ៉ូហានចំពុក1ខ1ដល់ខ3ការដើរដំបូងមានព្រះបន្ទូលព្រះបន្ទូលក៏គង់នៅជាមួយនឹងព្រះហើយព្រះបន្ទូលនោះឯងគឺជាព្រះបាទព្រះបន្ទូលនោះឯងគឺជាព្រះទ្រង់គង់នៅជាមួយនឹងព្រះតាំងពីដើមមកបាទខ3គ្រប់របស់ទាំងអស់បានកើតមកដោយសារទ្រង់ហើយក្នុងបណ្ដារបស់ដែលបានបង្កើតមកទាំងប៉ុន្មាននោះគ្មានអ្វីណាមួយកើតមកក្រៅពីទ្រង់ឡើយបាទអាមែនបាទបងប្អូនដឹងថានៅក្នុងខគម្ពីរមិញគឺត្រូវបានរាប់ជាបរិសុទ្ធដោយសារព្រះបន្ទូលរបស់ព្រះបាទព្រះបន្ទូលរបស់ព្រះបងប្អូនដឹងនៅគម្ពីរយ៉ូហានចំពុក1ខ1ដល់ខ3មិញគឺព្រះបន្ទូលការដើមដំបូងមានព្រះបន្ទូលព្រះបន្ទូលនឹងឯងគឺជាព្រះបាទទ្រង់គង់នៅជាមួយព្រះតាំងពីដើមមកហើយគ្រប់របស់ទាំងអស់បានកើតឡើងមកដោយសារទ្រង់គ្មានរបស់ណាមួយកើតឡើងមកក្រៅពីទ្រង់ឡើយអាមែនបាទនេះគឺជាអត្ថន័យនៃព្រះបន្ទូលរបស់ព្រះបងប្អូនត្រូវជឿថាព្រះបន្ទូលរបស់ព្រះគឺជាព្រះហើយត្រូវបានស្អាតដោយសារព្រះបន្ទូលរបស់ព្រះមានន័យថាម៉េចហើយក្នុងព្រះគម្ពីរបានចែងឲ្យថាពីសត្វស្អាតណាសត្វណាដែលសត្វមិនស្អាតនៅគម្ពីរលេវីវិន័យពុទ្ធ11ខ1ដល់ខ2មិញណាបងប្អូនហើយយើងនឹងសិក្សានៅធីម៉ូថេចំពុក1ខបាទខ4ខ3ខ្ញុំលើកទៅមុខទៅក្រោយបន្តិចតែបងប្អូននឹងយកនៅខ3នៅខ3មិញធីម៉ូថេចំពុក4ខ3ខ3គេថាម៉េចព្រមទាំងហាមប្រាំឲ្យយកប្តីប្រពន្ធហើយឲ្យត្រូវតមអាហារដែលព្រះបានបង្កើតមកសម្រាប់ពួកអ្នកជឿនិងពួកអ្នកដែលស្គាល់សេចក្តីពិតឲ្យទទួលឲ្យបានទទួលដោយអរព្រគុណដោយអរព្រគុណបាទត្រង់នេះកាលខ្ញុំសប្តាហ៍មុនខ្ញុំទៅរៀននៅពាក្យកណ្ដាលសប្តាហ៍លោកគ្រូបានលើកទាក់ទងនឹងរឿងមួយទាក់ទងនឹងគ្រូកងវិលមួយដែរដែលទាក់ទងនឹងថាមិនឲ្យយកប្រពន្ធណាដែលហាមឲ្យយកប្រពន្ធតែក៏នៅមានរឿងមួយគឺមានគ្រូកងវិលម្នាក់គ្រូកងវិលមិនមែនជាសមាជិកធម្មតាទេគឺជាគ្រូកងវិលជា pastor មួយដែលគាត់បានយល់សពបាទគាត់បានដេកយល់សពក៏ឃើញថាព្រះបានឲ្យគាត់យកប្រពន្ធមួយទៀតព្រះបានឲ្យគាត់លែងប្រពន្ធដើមហើយយកប្រពន្ធមួយទៀតបាទគឺជាសាច់រឿងមួយណាបងប្អូនបងប្អូនដឹងគាត់ក៏ធ្វើតាមកាយសពហ្នឹងឯងគឺធ្វើតាមថាតាមព្រះវិញ្ញាណរបស់ព្រះតាមកាយសពរបស់គាត់ដែលគាត់បានដេកយល់សពណាគាត់ដេកយល់សពថាព្រះបណ្ដាលឲ្យគាត់លែងប្រពន្ធដើមហើយក៏យកប្រពន្ធមួយទៀតគាត់ក៏លែងប្រពន្ធដើមរបស់គាត់ហើយក៏យកប្រពន្ធចុងមួយទៀតក្នុងខណៈពេលដែលគាត់ជាគ្រូគង្វាលគឺជា pastor ម្នាក់បាទចាំបងប្អូនអ្នកដែលសិក្សាព្រះគម្ពីរបងប្អូនដឹងថាព្រះតើតាមបំណងប្រហែលរបស់ព្រះទេដែលយើងត្រូវលែងប្រពន្ធដើមរបស់យើងហើយទៅយកប្រពន្ធចុងមួយទៀតក្នុងខណៈពេលដែលយើងដែលគាត់គឺជាគ្រូគង្វាលទៀតផងបងប្អូនដឹងហើយនៅការសម្រេចចិត្តនៅពេលដែលយើងការសម្រេចចិត្តមួយយើងឈានមួយជំហានដែលខុសហើយអ្នកគ្រូក៏តែនិយាយថាបើយើងចាប់ផ្ដើមអ្វីដែលខុសហើយមួយថ្នាក់ហើយថ្ ថ្នាក់ទី2យើងនឹងខុសទៀតឬមួយជំហានទៀតយើងខុសទៀតក្នុងការប៉ាក់ជើងដើរជំហានដើរដូចគ្នាណាបងប្អូនពេលយើងជំហានដំបូងយើងផ្ដើមខុសហើយជំហានទី2យើងនឹងបន្តខុសទៀតទី3នឹងខុសទៀតទី4នឹងខុសទៀតអញ្ចឹងបងប្អូននេះដែលសិក្សាព្រះបន្ទូលបងប្អូនដឹងគឺព្រះបានសព្វហឫទ័យឲ្យមិនពេញចិត្តឲ្យយើងមានប្រពន្ធមួយប្រពន្ធពីរប្តីមួយប្តីពីរប្តីបីទេបងប្អូនបងប្អូនអ្នកដែលសិក្សាព្រះបន្ទូលបងប្អូននឹងយល់ហើយគឺមិននៅក្នុងបំណងផាតីរបស់ព្រះទេចាំខ្ញុំលើខនៅខ3មិនគឺអ្នកតនៅហាមព្រះគម្ពីរហាមមិនឲ្យយកប្តីយកប្រពន្ធឬឲ្យយកប្តីយកប្រពន្ធអញ្ចឹងណាគឺអ្នកតងសាច់រឿងមួយនឹងឯងបងប្អូនដែលគ្រូវិលម្នាក់គាត់ដីយសពណាគាត់ដីយសពថាព្រះបណ្ដាលឲ្យគាត់លែងយកប្រពន្ធមួយទៀតក្នុងគណៈពេលគាត់មានប្រពន្ធហើយណាបាទបងប្អូនត្រូវចាំថាវិញ្ញាណអរិយវិញ្ញាណសោចគឺវាដើរតួក្នុងសេចក្តីទាំងអស់នឹងបានណាបងប្អូនវាខុសពីព្រះតែមួយលេខទេបាទអឺយើងអាចឆ្លើយមានសំណួរសួរថាតើព្រះសព្វហឫទ័យឲ្យយើងធ្វើរឿងបែបនេះអត់ដូចជាគ្រូកងវិលមិញដែលលែងប្រពន្ធមួយហើយយកប្រពន្ធមួយទៀតគឺជាការចាប់ផ្ដើមមួយដ៏ខុសបាទគឺជាការចាប់ផ្ដើមក្នុងជំហានមួយដែលខុសពីជំហានពីចាប់ផ្ដើមពីជំហានទី1ហ្នឹងឯងជំហានទី1ខុសជំហានទី2ខុសទី3ខុសបាទបើយើងការសម្រេចចិត្តត្រូវជំហានទី1ត្រូវទី2ក៏ត្រូវទី3ក៏ត្រូវណាបងប្អូនបាទឲ្យយើងប្រយ័ត្នក្នុងការសម្រេចចិត្តក្នុងការត្រេះរិះពិចារណាអរគុណច្រើនបាទនៅគម្ពីរធីម៉ូថេចំពុក1ខ4 12 16នៅក្នុងចំពុក4ដដែលនៅ12 16បងប្អូនបងប្អូនមានព្រះគម្ពីរហើយនឹងសិក្សាទាំងអស់គ្នាបាទចំពុកអឺចំពុក12កុំឲ្យអ្នកណាមើលងាយអ្នកដោយព្រោះអ្នកនៅក្មេងនោះឡើយចូលធ្វើជាគំរូដល់ពួកអ្នកជឿដោយពាក្យសម្ដីកិរិយាប្រព្រឹត្តបាទខ13ចូលឧស្សាហ៍មើលគម្ពីរហើយទូមាននិងបង្រៀនគេដល់រាបដល់ខ្ញុំមកបាទខ14ចូលកុំធ្វេសប្រហែសនឹងអំណោយទានដែលសន្ធិដ្ឋលើអ្នកដែលបានប្រទានមកអ្នកដោយសេចក្តីទំនាយក្នុងការដែលពួកចាស់ទុំបានដាក់ដៃលើអ្នកឡើយខ15ចូលឧស្សាហ៍ប្រព្រឹត្តតាមសេចក្តីទាំងនោះហើយប្រកាន់ខ្ជិលផងដើម្បីឲ្យមនុស្សទាំងឡាយបានឃើញសេចក្តីជំនឿរបស់លោកអ្នកខ16ចូលប្រុងប្រយ័ត្ននឹងខ្លួនអ្នកហើយនឹងសេចក្តីបង្រៀនចូលកាន់ខ្ជឿបតាមសេចក្តីទាំងនេះត្បិតដែលនឹងធ្វើដូច្នេះនោះអ្នកនឹងសង្គ្រោះខ្លួនអ្នកបានព្រមទាំងពួកអ្នកដែលស្ដាប់ផងអាមែនបាននៅខគម្ពីរនេះគឺក៏ជាខគម្ពីរមួយល្អដើម្បីដាស់តឿនបងប្អូនបាទយើងនឹងសិក្សានៅខនៅធីម៉ូថេខ្សែទី1ចំពោះ4ខ12ដល់16បាទខ12ព្រោះយើងនឹងសិក្សាទាំងអស់គ្នាបាទខ12មិញគឺកុំឲ្យអ្នកណាមើលងាយអ្នកដោយសារដោយប្រុសអ្នកនៅក្មេងនៅឡើយបាទនៅក្នុងនេះគឺក្មេងនៅឡើយចូលធ្វើជាគំរូដល់ពួកអ្នកជឿដោយពាក្យសម្ដីនិងកិរិយាប្រព្រឹត្តរបស់អ្នកបាទក្នុងចំណុចតនេះគឺបាទខ្ញុំលើកទាក់ទងនឹងភាពជាគំរូចូលធ្វើជាគំរូដល់ពួកអ្នកជឿពួកអ្នកជឿឬក៏អ្នកមិនជឿគឺសំខាន់គឺសម្រាប់អ្នកជឿនិងអ្នកមិនជឿក្នុងស្ដីនេះបងប្អូនអ្នកជឿឬអ្នកមិនជឿបងប្អូនដឹងហើយគឺនៅធ្វើជាគំរូយ៉ាងម៉េចគឺបងប្អូននៅក្នុងព្រះគម្ពីររ៉ូមបងប្អូនមានព្រះគម្ពីរនៅក្នុងព្រះគម្ពីររ៉ូមចំពុក2ខ24បានចែងថាពូជសាសន៍ដតីគេប្រមាថដល់ព្រះនាមព្រះដោយព្រោះតែអ្នករាល់គ្នាបាទអ្នកបានជូនដល់ទេនៅគម្ពីររ៉ូមចំពុក2ខ24ពូជសាសន៍ដតីគេប្រមាថដល់ព្រះនាមព្រះដោយព្រោះតែអ្នករាល់គ្នាបាទត្រង់នេះមានន័យថាម៉េចនៅខនៅព្រះគម្ពីរធីម៉ូថេចំពុក4ខ12មិញក៏ខ្ញុំលើកទៅតងភាពជាគំរូហើយនៅគម្ពីររ៉ូមចំពុក2 24គឺពូជសាសន៍ដតីទៀតគេប្រមាថព្រះប្រមាថព្រះនាមព្រះព្រះយេស៊ូវគឺដោយសារកិរិយាប្រព្រឹត្តរបស់យើងនេះអញ្ចឹងបានយើងទាមទារភាពជាគំរូភាពជាគំរូនេះគឺសំខាន់ណាស់បងប្អូនសម្រាប់យើងជាគ្រីស្ទៀនទាំងទាក់ទងនឹងអ្នកតំណងសង្គម ទៅក្នុងសង្គមបងប្អូនដឹងហើយគឺជិះមិនផុតទៅទៅនឹងការជួបជុំការផឹកស៊ីការនិយាយលេងអីផ្សេងផ្សេងគឺសូមបងប្អូនធ្វើជាគំរូបាទធ្វើជាគំរូដល់បងប្អូនដែលជឿព្រះនិងអ្នកជឿទាំងការនិយាយស្ដីសូមធ្វើជាគំរូគឺគំរូមិនមែនជាគំរូមិនល្អទេគឺគំរូល្អដល់បងប្អូនដែលមិនជឿព្រះត្បិតគេមើលងាយព្រះយេស៊ូវដោយសារសកម្មភាពរបស់យើងនឹងឯងបងប្អូនទាក់ទងនឹងការលេងល្បែងផ្សេងផ្សេងឧទាហរណ៍ឧទាហរណ៍បុណ្យទានបុណ្យចូលឆ្នាំបុណ្យអីផ្សេងផ្សេងតែខ្លះបងប្អូនគិតថាយើងអត់គិតថាយើងឧទាហរណ៍យើងទៅលេងនឹងចាក់ខ្លាឃ្លោកណាឧទាហរណ៍យើងចាក់ខ្លាឃ្លោកយើងលេងអាប៉ោងលេងប៊ីបងប្អូនតែថាបងប្អូនគិតថាជាការលេងកម្សាន្តជាការលេងកម្សាន្តជួបជុំគ្រួសារសប្បាយជាមួយនឹងបងប្អូនមានអ្នកណាគេនឹងទានឹងទានអីទេតែបងប្អូនត្រូវចាំណាបងប្អូនគេហៅថារស់នៅនៅធីម៉ូថេមិនគឺយើងរស់ត្រូវធ្វើជាភាពជាគំរូណាបងប្អូនជាគំរូគឺយើងធ្វើឲ្យមានអារម្មណ៍ថាយើងខុសគេខុសគេគឺខុសគេមិនមែនខុសក្នុងន័យមិនល្អគឺខុសគេក្នុងភាពជាគំរូក្នុងសេចក្តីល្អអញ្ចឹងអឺត្រង់នេះគឺខ្ញុំលើកទៅនឹងបញ្ហាផ្សេងផ្សេងក្នុងការនិយាយស្ដីកម្មភាពទាំងអស់ហ្នឹងគឺបើយើងផឹកផឹកនឹងគេទៅគេលេងលបែងលបែងគេទៅគេលេងប៊ីប៊ីគេទៅបាទពួកគេនឹងប្រមាថព្រះហ្នឹងថងយេស៊ូទៅលេងស៊ូលេងប៊ីលេងប៉ោងលេងខ្លាឃ្លោកលេងប៊ីផឹកស្រាផឹកប៊ីយាអញ្ចឹងណាបាទសកម្មភាពទាំងអស់ហ្នឹងគេនឹងប្រមាថព្រះប្រមាថដោយសារដោយសារសកម្មភាពរបស់យើងហ្នឹងគឺដូចនៅគម្ពីរគម្ពីររ៉ូមចំពុក2ខ24មិញណាខ្ញុំអានជូនដងទៀតជាការរំលឹកគឺពូជសាសន៍ដតីគេប្រមាថដល់ព្រះនាមព្រះដោយប្រុសតែអ្នករកគ្នានឹងឯងណាអាមែនបាទហើយនៅក្នុងព្រះក្នុងគម្ពីរពេត្រុសខ្សែទី2ចំពុក2ខ1ដល់ខ2បងប្អូនមានព្រះគម្ពីរបងប្អូនអាចបើកនៅគម្ពីរពេត្រុសពេត្រុសទី2ចំពុក2ខ1ដល់ខ2ព្រះគម្ពីរបានសម្ដែងថាតែកាលពីដើមក៏មានហោរាคล้ายៗនៅក្នុងពួកជនដូចជាមិនដូចជានឹងមានគ្រូคล้ายៗនៅក្នុងពួកអ្នករកគ្នាដែរគេនឹងលួចនៅបញ្ជូនបពុអ្នកដែលមិនព្រមស្ដាប់ព្រះជាម្ចាស់ដែលបានលោះគេឡើយក៏នាំសេចក្តីវិនិច្ឆ័យដ៏ឆាប់រហ័សឲ្យមកដល់ខ្លួនដែរខ្លួនផងបាទខ2នឹងមានមនុស្សជាច្រើននៅតាមផ្លូវហាន់វិនិច្ឆ័យរបស់គេនោះផ្លូវពិតនឹងត្រូវសេចក្តីប្រមាថមើលងាយដោយព្រោះគេដែរបាទអាមែនបាទគឺនៅអានេះគឺជាខយោងមួយទៀតណាបងប្អូនគឺមានមនុស្សជាច្រើននៅក្នុងផ្លូវហាន់វិនិច្ឆ័យផ្លូវពិតនឹងត្រូវប្រមាថមើលងាយដោយព្រោះគេដែរបាទគឺដោយសារអីគឺដោយសារហោរាคล้ายៗនៅក្នុងពួកជនបាទដូចជាមានគ្រូคล้ายៗក្នុងពួកនេះរកគ្នាគេនឹងនាំបញ្ចូលបពុដែលមិនព្រមស្ដាប់ព្រះជាម្ចាស់ដែលបានលុះគេឡើយក៏នាំសេចក្តីហានវិនិច្ឆ័យដ៏ឆាប់រហ័សអាមែនបាទសូមត្រឹមនេះគឺបងប្អូនសូមបងប្អូនប្រយ័ត្នទៅនឹងសកម្មភាពពាក្យសម្ដីរបស់បងប្អូនសូមបងប្អូនធ្វើជាគំរូដល់អ្នកជាពិសេសដល់អ្នកដែលមិនត្រឹមតែអ្នកជឿព្រះទេបងប្អូនជាពិសេសដល់អ្នកបងអ្នកផ្សេងដែលមិនទាន់ជឿព្រះគេប្រមាថព្រះនាមព្រះរក្សាសកម្មភាពកាយវិការពាក្យសម្ដីរបស់ពួកយើងនឹងឯងអ្នកដែលជឿព្រះនឹងឯងយើងសូមបងប្អូនទាក់ទងនឹងកាយវិការការប្រព្រឹត្តផ្សេងៗបងប្អូនប្រយ័ត្នទាក់ទងនឹងគឺសូមធ្វើជាភាពជាគំរូទាំងការហូបចុកចំណីភេសជ្ជៈស្រាប៊ីយាអីផ្សេងផ្សេងប៊ីអីផ្សេងផ្សេងបងប្អូនគឺយើងត្រូវធ្វើជាគំរូប្រយ័ត្នគេថាអូមិនក៏គ្រីស្ទានខ្លះញ៉ាំស្រាបានខ្លះមិនក៏គេថាគ្រីស្ទានកនោះអត់ចេះហូបស្រាអត់ចេះផឹកស្រាអត់ចេះលេងប៊ីអត់ចេះលេងអាប៉ោងដល់គ្រីស្ទានមួយទៀតគឺសេរីសេរីម្ដងណាប៊ីក៏ចេះស្រាក៏ចេះអាប៉ោងក៏ចេះប៊ីក៏ចេះបាទចំណុចហ្នឹងបានថាហើយអ្វីបានជាគ្រីស្ទានចេញពីគ្រីស្ទានតែមួយមិនក៏មានផលផ្លែផ្សេងគ្នាណាបាទត្រង់ចំណុចនេះគឺបងប្អូនត្រូវគិតហើយត្រូវពិចារណាត្បិតព្រះបានផ្ដល់ជាជំរើសឲ្យយើងសេរីភាពឲ្យយើងតែសេរីភាពនោះសូមប្រើនៅក្នុងក្របខ័ណ្ឌនៅក្នុងព្រំខណ្ឌមួយដ៏ត្រឹមត្រូវបាទអរគុណច្រើនហើយនៅខបន្ទាប់ទៀតនោះយើងនឹងសិក្សាបន្តទៅគឺចូលឧស្សាហ៍មើលព្រះគម្ពីរហើយទូមាននឹងរៀនគេចូលឧស្សាហ៍មើលគម្ពីរហើយទូមាននឹងរៀនគេនៅខបន្ទាប់នោះបងប្អូននៅខធីម៉ូថេខ្សែទី1ចំពុក4ខ12 16អញ្ចឹងដល់ខ13 ចូលឧស្សាហ៍មើលគម្ពីរហើយទូមាននឹងបង្រៀនគេដល់រាប់ដល់ខ្ញុំមកបាទយើងនឹងសិក្សាពង្យល់តិចម្ដងតិចម្ដងបងប្អូននៅក្នុងនេះខ្ញុំដកស្រង់ពីសភៅ Sabbath School នៅមេរៀនទី6គឺអ្នកចម្បាំងនៃការអធិដ្ឋាននៅក្នុងការសិក្សាបន្ថែមខ្ញុំនឹងអានជូននេះគឺការដកស្រង់របស់ខ្ញុំដោយសារយើងស្រឡាញ់ព្រះជាខ្លាំងបានជាយើងគួរតែអធិដ្ឋាននិងសិក្សាព្រះគម្ពីរនៅពេលដែលយើងស្រឡាញ់ព្រះយ៉ាងស៊ីជម្រៅនោះយើងនឹងចង់ចែករំលែកជាមួយនឹងទ្រង់នៅអ្វីគ្រប់យ៉ាងនៅបាទចែកនៅពេលដែលយើងស្រឡាញ់ព្រះយ៉ាងជ្រាលជ្រៅនោះយើងនឹងចង់ចែកចាយឬក៏ចែករំលែកជាមួយនឹងទ្រង់នៅអ្វីគ្រប់យ៉ាងនៅក្នុងជីវិតរបស់យើងយើងនឹងចែករំលែកអំណរជ័យជំនះការព្រួយបារម្ភការឈឺចាប់បញ្ហាហើយនឹងតម្រូវឲ្យនឹងតម្រូវការជាប្រចាំថ្ងៃរបស់យើងជាមួយនឹងទ្រង់ផងដែរបាទបងប្អូនដឹងហើយគឺអានេះគឺខ្ញុំលើកទៅនឹងខយោងឬក៏ព្រះគម្ពីរយោងគឺនៅក្នុងសភៅ Sabbath School គឺខ្ញុំដកស្រង់ពី Sabbath School នៅមេរៀនទី6គឺនេះចម្បាំងនៃការអធិដ្ឋាននៅនៅការសិក្សាបន្ថែមហ្នឹងឯងគឺបងប្អូនគឺបងប្អូននៅពេលដែលបងប្អូនជឿព្រះបងប្អូនដែលមានសេចក្តីជំនឿជិះអត់ផុតទេបងប្អូននៅពេលបងប្អូនជឿព្រះគឺបងប្អូនតែងតែចង់ចែករំលែកបទពិសោធន៍របស់បងប្អូនជាជីវិតគ្រីស្ទានបាទចែករំលែកក្តីស្រឡាញ់ចែករំលែកនៅអ្វីដែលយើងមានទៅកាន់បងប្អូនដែលអត់ជឿព្រះឬក៏អ្នកដែលជឿព្រះណាឲ្យតែយើងសិក្សាព្រះបន្ទូលបងប្អូននឹងឲ្យតែយើងចេះយើងដឹងយើងនឹងចង់ចែករំលែកហើយពីបញ្ហាពីភាពអស្ចារ្យដែលព្រះបានធ្វើពីទីបន្ទាល់ផ្សេងៗតែពេលដែលយើងស្រឡាញ់ព្រះដល់ស៊ីជម្រៅពីយើងដាច់ខាត់យើងត្រូវចែករំលែកអញ្ចឹងមកត្រង់នេះគឺទាក់ទងនឹងផលផ្លែនៃព្រះវិញ្ញាណណាបងប្អូនសូមបងប្អូនធ្វើជាក្រពូជមួយជាក្រពូជមួយដែលងាយនឹងដុះណាបាទបងប្អូនបានសិក្សាទាក់ទងនឹងមេរៀនស្រស់ងាយហើយណាស្រស់ងាយគឺបងប្អូនដឹងថាបងប្អូនមានក្រពូជពីរណាក្រពូជមិនល្អនិងក្រពូជល្អបាទក្រពូជស្រស់ងាយណាគឺក្នុងនេះខ្ញុំចង់ឲ្យបងប្អូនខ្លាចជាក្រពូជមួយល្អគឺក្រពូជដែលល្អគឺជាក្រពូជដែលងាយនឹងដុះបាទងាយនឹងដុះគឺចាំតែទឹកភ្លៀងចាំតែជីតិចតួចចាំតែព្រះប្រទានទឹកភ្លៀងទឹកឲ្យមកគឺពូជនោះនឹងដុះឯងតែបើក្រពូជមិនល្អគឺមិនងាយបង្កើតផលផ្លែទេគឺអត់ដុះបាត់ហើយជឿព្រះដូចគ្នាណាបងប្អូនបងប្អូនអាចកត់ចំណាំទាំងនេះដែរជឿព្រះដែរណារាប់ខែរាប់ឆ្នាំបទពិសោធន៍គឺនិយាយស្ដីចំណងយូរឆ្នាំតែគឺជាក្រពូជមួយអត់ល្អគឺអត់គឺផលផ្លែក៏ទៅតាមនឹងដែរណាបងប្អូនអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនខ្លាយសូមធ្វើខ្លួនឬក្នុងចំណោមក្រពូជមួយដ៏ល្អក្រពូជមួយដែលងាយនឹងដុះណាបាទអរគុណច្រើនហើយទាក់ទងនឹងការទូមាននៅក្នុងខអំពីមិញគឺទាក់ទងនឹងការទូមានណាបងប្អូនបង្រៀននឹងការទូមានបាទទូមានយើងដឹងហើយណាគឺទូមានគឺស្មើនឹងការអប់រំណែនាំមិនមែនជាការស្ដីបន្ទោសទេណាបងប្អូនការទូមានអប់រំទូមានណាអប់រំទូមានការទូមានការទូមានទូមានគឺស្មើនឹងការអប់រំណែនាំមិនមែនជាការស្ដីបន្ទោសខ្លាំងខ្លាំងទេណាការទូមានបើការទូមាននិងការព្រាមបណ្ដាលគឺប្រកបទៅដោយក្រមសីលធម៌ចំពោះមនុស្សចាស់គឺដោយបើយើងណែនាំទាក់ទងនឹងទូមានទាក់ទងមនុស្សចាស់គឺយើងបើទាក់ទងនឹងអ្នកជឿព្រះដូចគ្នាដែលបញ្ហាថ្នាក់ថ្នាក់ទាក់ទងនឹងខំពីគឺយើងតែងគឺយើងត្រូវទូមានឬការបង្រៀនណែនាំក៏ដោយប្រកបដោយក្រមសីលធម៌បញ្ជាការស្ដីបន្ទោសឬក៏យកខអំពីមួយដែលទៅចាក់គ្នានឹងទេគឺព្រះអត់សពព្រះハរតីណាបងប្អូនបងប្អូនដឹងទេថាការបង្រៀននៅពេលដែលយើងបង្រៀនអញ្ចឹងនៅពេលដែលយើងជឿព្រះកាន់តែខ្លាំងបងប្អូននឹងចង់ចែករំលែកចែករំលែកមានការសិក្សាព្រះបន្ទូលការសិក្សាព្រះបន្ទូលចេះព្រះបន្ទូលហើយយើងចង់ចែករំលែកជាការបង្រៀនឲ្យផ្សេងៗបងប្អូនពេលការបង្រៀនដូចគ្នាដែរណាពេលយើងអត់ដែលក្នុងគម្ពីរក៏ដោយនៅពេលដែលយើងអត់ដែលអានគម្ពីរវាថាបើដាវថាដាវនៅក្នុងស្រោមវាច្រេះណាយើងអត់ដែលប្រើអញ្ចឹងនៅពេលដែលយើងបង្រៀនយើងណែនាំយើងទូមានអ្នកដទៃយើងអានព្រះគម្ពីរយើងនឹងបានទទួលអ្វីដែលថ្មីពេលទទួលអ្វីដែលថ្មីយើងនឹងចែកចាយយើងនឹងដូចដាវយើងសំលៀងកាន់តែប្រើកាន់តែមុត ដូចគ្នាដែរណាបងប្អូនការសិក្សាព្រះបន្ទូលក៏យើងសិក្សាព្រះបន្ទូលដោយកុំឲ្យមានបញ្ញាចិត្តរលាកបញ្ញាសិក្សាដោយការដាក់ខ្លួនការបន្ទាបខ្លួននោះហើយយើងនឹងបានទទួលបញ្ញាពីព្រះគឺការសិក្សាដោយមិនមានបញ្ញាដោយបញ្ញាចិត្តរលាកទម្លាក់អំណួតចេញណាបងប្អូនកុំដឹកដៃព្រះកុំដឹកនាំព្រះសូមឲ្យព្រះដឹកនាំចិត្តដឹកនាំវិញ្ញាណបងប្អូនជំនួសវិញបាទអាមែនបាទនៅខនៅខំតទៀតនៅខ14ណាបងប្អូននៅខ្ញុំបកស្រាយនៅខ14គឺកុំឲ្យធ្វេសប្រហែលនឹងអំណោយទានឡើយកុំឲ្យធ្វេសនឹងអំណោយទានឡើយមានន័យថាម៉េចបងប្អូនគឺន័យថាចូលប្រើតាមចូលប្រើតាមអំណោយទានផ្សេងផ្សេងពីគ្នាផ្សេងផ្សេងរៀងចូលប្រើអំណោយទានដែលព្រះប្រទានឲ្យគឺឲ្យអស់លទ្ធភាពបងប្អូនដឹងថាអំណោយទានរបស់ព្រះគឺមនុស្សផ្សេងមនុស្សម្នាក់ៗគឺមានអំណោយទានផ្សេងផ្សេងគ្នាយើងមិនអាចទាមទារឲ្យបុគ្គលកមានត្រូវតែដោយបុគ្គលខមិនទេអញ្ចឹងបុគ្គលខ្លះអំណោយទានខ្លះគាត់អំណោយទានខាងច្រៀងទៅអំណោយទានខ្លះគាត់អធិប្បាយព្រះគម្ពីរអំណោយខ្លះផ្សះផ្សាគេអញ្ចឹងណាគឺគាត់ថាមនុស្សគឺមានអំណោយទានផ្សេងផ្សេងគ្នាឬបើយើងខាងលោកកាយថាទេពកុសលណាគឺទេពកុសលរៀងរៀងខ្លួនគឺអំណោយទានរៀងរៀងខ្លួនណាអ្នកខ្លះគឺសម្ដីបានអ្នកខ្លះសម្លេងបានអ្នកខ្លះកាយវិការបានអ្នកខ្លះ slot boat រស់រាយរះទះដែលជាអំណោយទានពីកំណើតបើអំណោយទានបើសម្រាប់ខ្ញុំគឺព្រះបានអំណោយទានឲ្យខ្ញុំគឺសកត់សរគុំពីកំណើតហ្មងគឺមិនសូវចេះនិយាយស្ដីគឺនិយាយតិចនិយាយតិចជាងមិនថានិយាយតិចជាងធ្វើនិយាយតិចណានិយាយតិចធ្វើច្រើនឬមកក៏យើងមិនន័យថាខ្ញុំគិតច្រើនជាងនិយាយមិនថាបាទគឺគិតច្រើនបើស្រាប់ប្រពន្ធខ្ញុំគាត់និយាយច្រើនបាទនិយាយច្រើនចុងចាំងចុងឆាំងតែគឺជាអំណោយទានរបស់គាត់គឺរស់រាយតិចបើខ្ញុំគឺនិយាយតិចមិនតែខ្ញុំស្ដាប់គេច្រើនស្ដាប់គេច្រើនខ្ញុំនិយាយតិចទេបាទនេះគឺជាអំណោយទានរបស់ខ្ញុំហើយព្រះប្រទានទានមកទានឲ្យខ្ញុំចាំមិនថាបង្ខំឲ្យខ្ញុំទៅនិយាយច្រើនជាងស្ដាប់វាខុសទៅវិញទេវាខុសពីក្រិតក្រមបាទក្រិតក្រមធម្មជាតិណាបើក្រិតក្រមពីធម្មជាតិរបស់ខ្ញុំគឺខ្ញុំចូលចិត្តស្ដាប់គេនិយាយច្រើនគឺខ្ញុំនិយាយតិចទេខ្ញុំនិយាយចេញទៅតិចតែខ្ញុំស្ដាប់គេច្រើនខ្ញុំចូលចិត្តស្ដាប់គេតែប្រពន្ធខ្ញុំអំណោយទានមកគឺគាត់និយាយច្រើនជាងស្ដាប់បើខ្ញុំនិយាយប្រហែលទៅគាត់200ម៉ាត់មកខ្ញុំណានេះគឺអំណោយទានគឺរៀងៗខ្លួនអញ្ចឹងថាមនុស្សម្នាក់មិនអាចគឺអំណោយទានរៀងៗខ្លួនអំណោយទានផ្សេងផ្សេងគ្នាណាបងប្អូនទាំងសូមប្រាស្រ័យអំណោយទាននោះឲ្យនៅក្នុងព្រះពុព្រះពររបស់ព្រះបើបងប្អូនមានអំណោយទានខាងច្រៀងគឺសូមបំរើបុណ្យកិច្ចទាក់ទងច្រៀងបងប្អូនមានអំណោយទានខាងផ្សះផ្សាខាងផ្សព្វផ្សាយនឹងល្អគឺចូលរួមក្នុងសកម្មភាពទាំងអស់ហ្នឹងបាទអាមែនបាទបាទនៅខមួយទៀតទាក់ទងនឹងខ16នោះបងប្អូននៅធីម៉ូថេខ្សែទី1ចំពុក4ខ16តទៅគឺចូលប្រុងប្រយ័ត្ននឹងខ្លួនអ្នកឬខ្លួនឯងតែខ្លួនអ្នកខ16ខ្ញុំអានជូនបន្តិចខ16ថាម៉េចចូលប្រុងប្រយ័ត្ននឹងខ្លួនអ្នកហើយនឹងសេចក្តីបង្រៀនចូលកាន់ខ្ជាប់តាមសេចក្តីទាំងនេះត្បិតដែលធ្វើដូច្នេះនោះអ្នកនឹងសង្គ្រោះខ្លួនអ្នកបានព្រមទាំងពួកអ្នកដែលស្ដាប់អ្នកផងគឺក្នុងតនេះគឺឲ្យយើងប្រុងព្រះទូព្រះគឺឲ្យយើងប្រុងប្រយ័ត្នទៅនឹងខ្លួនអ្នកនៅក្នុងខនេះគឺលោកប៉ុលគឺចង់ឲ្យគឺបានផ្ញើសារទៅលោកធីម៉ូថេដូចធីម៉ូថេដើម្បីជាសារដាស់ទឿនក្រើនរំលឹកគឺដោយសារតែលោកធីម៉ូថេនោះគឺជាគ្រូកង្វៀលថ្មថ្មីហើយជាគ្រូកង្វៀលក្មេងខ្ចីជាងគេប៉ុន្តែគាត់មានប្រាជ្ញាហើយចង់គាត់លោកសាវកប៉ុលបានផ្ញើសម្បត្តិនេះទៅកាន់លោកធីម៉ូថេឲ្យប្រុងប្រយ័ត្នទាក់ទងនឹងអាគេថាបញ្ញាទាក់ទងនឹងអាគេថាអំណោយទានពីព្រះដែលព្រះបានប្រទានមកទាក់ទងនឹងការអធិប្បាយព្រះគម្ពីរទាក់ទងនឹងគ្រូកង្វៀលថ្មីឆ្លាតគឺក្នុងនេះគឺលោកធីម៉ូថេបញ្ញាស្មារតីលោកសាវកប៉ុលបញ្ញាដល់លោកធីម៉ូថេប្រយ័ត្នទាក់ទងនឹងអំណួតណាពេលដែលយើងបងប្អូនដឹងណាពេលដែលយើងរៀនបានច្រើនពេលដែលយើងចេះច្រើនប្រយ័ត្នធ្លាក់នៅក្នុងសេចក្តីអំណួតបងប្អូនអំណួតហ្នឹងហើយជាក្នុងព្រះគម្ពីរថាគឺយើងគឺជាវាងនំខ្មៅណាបងប្អូនគឺរារាំងឲ្យយើងឆ្ងាយពីព្រះណាគឺយើងមិនអាចគៀកគិតជាមួយព្រះបានទេអំណួតគឺជាអំពើបាបណាបងប្អូនអំណួត ឆ្ងាយព្រះណាគឺដោយសារអំនួតហ្នឹងឯងចេះច្រើនរៀនច្រើនដល់បណ្ឌិតអនុបណ្ឌិតបណ្ឌិតអញ្ចឹងប៉ុន្តែគឺអ្នកឆ្ងាយព្រះច្រើនគឺអ្នកដែលរៀនកាន់តែច្រើនហ្នឹងកាន់តែច្រើនគឺនៅពេលនោះហើយគឺអំនួតគឺចូលមកហើយណាបងប្អូនគឺសារទាំងនេះហើយដែលសាវកប៉ូលបានផ្ញើសម្បត្តិទៅកាន់លោកធីម៉ូថេឲ្យប្រយ័ត្នខ្លួនអ្នកផ្ទាល់គឺប្រយ័ត្នណាគឺទៅនឹងអំនួតគឺប្រយ័ត្នបាទបងប្អូនទាំងអស់គ្នាក៏ដូចគ្នាដែរគឺសូមប្រុងប្រយ័ត្នទៅនឹងអំនួតអរគុណច្រើនបាទបងប្អូនដឹងហើយនៅអំនួតខ្ញុំមានខគម្ពីរយងដែរទៅនឹងអំនួតបងប្អូននៅលូកាចំពុក14ខ11ត្បិតអស់អ្នកណាដែលដំកើងខ្លួននោះនឹងត្រូវបន្ទាបចុះតែអ្នកណាដែលបន្ទាបខ្លួននោះនឹងបានដំកើងឡើងវិញអាមែនបាទគឺអ្នកណាដែលដំកើងខ្លួនអ្នកនោះនឹងត្រូវបន្ទាបចុះតែអ្នកណាដែលបន្ទាបខ្លួននោះនឹងបានដំកើងឡើងវិញអាមែនគឺសូមបងប្អូនឲ្យចេះបន្ទាបខ្លួនចេះដាក់ខ្លួននោះព្រះនឹងលើកបងប្អូនឡើងទី1វិញណាចឹងក្នុងគម្ពីរបានចែងថាបើសិនជាយើងចង់ក្លាយជាអ្នកទី1ត្រូវធ្វើជាអ្នកបម្រើគេវិញអ្នកទី1មានន័យថាអ្នកធំគឺត្រូវធ្វើជាអ្នកបម្រើគេបាទយើងនឹងបានជាទី1វិញណាប៉ុន្តែសម្រាប់លោកីអ្នកធំគឺអ្នកតូចត្រូវបម្រើអ្នកធំប៉ុន្តែក្នុងព្រះគម្ពីរគឺអ្នកធំត្រូវបម្រើអ្នកតូចបើចង់បានលេខ1គឺត្រូវទៅជាអ្នកបម្រើវិញណាត្រូវបើចង់ក្លាយជាអ្នកធំគឺត្រូវធ្វើជាអ្នកបម្រើគេអាមែនបាទអរគុណព្រះត្បិតបងប្អូនដឹងថាអំណូតមុនដំបូងយើងដឹងហើយគឺអំណូតមុនដំបូងគេចាប់ផ្ដើមជាមួយនឹង Lucifer នៅនគរឋានសួគ៌ណាបាទនៅអេសេគៀលចំពុក28ខ14បានចែងថាម៉េចទាក់ទងនឹងអំណូតត្បិតព្រះបានប្រកាសទៅកាន់ Lucifer ថាឯងជាជេរូប៊ីនដែលបានចាក់ប្រេងតាំងឡើងជាអ្នកក្របបាំងគឺអញបានតាំងឯងឡើងឲ្យឯងបាននៅលើភ្នំបរិសុទ្ធរបស់ព្រះឯងក៏បានដើរទៅមកនៅកណ្ដាលថ្មភ្លឺចែងចាំងបាទគឺទាំងអស់ហ្នឹងឯងគឺអំណូតបាទអំណូតគឺកាត់ឡើងនៅតាំងពីនៅនគរឋានសួគ៌បងប្អូនណាបងប្អូនបាទគឺអំណូតហ្នឹងឯងគឺកាត់ឡើងនៅទេវតារបស់ព្រះគឺ Lucifer បាទសាតាំងបានធ្វើឲ្យលោកអាដាមនិងនាងអេវ៉ាសង្ស័យព្រះដោយបែរមកស្រឡាញ់និងជឿទុកចិត្តខ្លួនឯងវិញបាទអំណូតសំណួរសួរថាតើមូលហេតុអ្វីបានជាយើងមិនយល់ពីសេចក្តីពិតនៅក្នុងព្រះគម្ពីរបាទជាបញ្ចប់បងប្អូននេះគឺជាសំណួរចុងក្រោយសំណួរទាក់ទងនឹងមេរៀនរបស់យើងតើហេតុអ្វីឬក៏មូលហេតុអ្វីបានជាយើងមិនយល់ពីសេចក្តីពិតនៅក្នុងព្រះគម្ពីរជាគ្រីស្ទានដូចគ្នាជាអ្នកដែលសិក្សាព្រះគម្ពីរដូចគ្នាតើហេតុអ្វីបានជាយើងមិនយល់ពីសេចក្តីពិតនៅក្នុងព្រះគម្ពីរបាទចម្លើយគឺដូចយើងបានសិក្សាព្រះគម្ពីរធីម៉ូថេខ្សែទី1ចំបាទមិញហើយគឺបងប្អូនដឹងគឺដោយសារតែពួកគេស្ដាប់តាមវិញ្ញាណបញ្ឆោតនិងសេចក្តីបង្រៀនរបស់ពួកអរិយណាបាទយ៉ាងនេះគឺជាចម្លើយណាបងប្អូនដោយសារតែពួកគេស្ដាប់តាមវិញ្ញាណបញ្ឆោតហើយនិងសេចក្តីបង្រៀនរបស់ពួកអរិយបាទគឺសូមបងប្អូនបែរចេញពីសេចក្តីទាំងអស់នោះហើយអធិដ្ឋានសូមព្រះជាអ្នកដឹកនាំបងប្អូននឹងសិក្សាព្រះគម្ពីរនិងយល់ពីបំណងព្រះហឫទ័យរបស់ព្រះចឹងនេះគឺជាចម្លើយណាបងប្អូនបាទនៅពេលនេះខ្ញុំមានខ្ញុំសូមបញ្ចប់ទីទៅនឹងមេរៀននៅពេលនេះខ្ញុំសង្ឃឹមថាបងប្អូននឹងយល់ពីមេរៀននេះណាពីបំណងព្រះហឫទ័យរបស់ព្រះហើយមេរៀនរបស់ខ្ញុំគឺចប់តែប៉ុណ្ណេះហើយយើងនឹងសិក្សានៅមេរៀនក្រោយៗទៀតជួបខ្ញុំនៅមេរៀនក្រោយណាបងប្អូនបាទជម្រាបលាអរគុណច្រើនសូមព្រះប្រទានពរ